សួស្តីបងប្អូនបាទស្វាគមន៍មកកាន់បាទផេករបស់ខ្ញុំបាទគឺសែនពិសិដ្ឋបាទអញ្ចឹងថ្ងៃនេះយើងមានរឿងមួយយកមកនិយាយក៏ដូចជាជជែកវែកញែកជាមួយនឹងបងប្អូនបាទនោះគឺជាការប្រកួតមិត្តភាពរវាងក្រុមប៉ារីសសែនជម៉ាន់បាទជាមួយនឹងបាទក្រុមអាល់ណាសររបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូអញ្ចឹងនៅមុននេះបន្តិចបាទក្លឹបប៉ារីសសែនជម៉ាន់បាទដែលមានវត្តមានបាទកីឡាករឆ្នាំឆ្នាំដែលមានដូចជាកីឡាករសឺជីអូរ៉ាម៉ូសបាទកីឡាករលីអណែលមេស៊ីបាទកីឡាករគីលានអឹមបាប៉េហើយនិងកីឡាករណេម៉ាជាអពួកគេនឹងធ្វើដំណើរបានថាការប្រកួតទេសចរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតបាទហើយការប្រកួតនឹងត្រូវធ្វើឡើងនៅថ្ងៃទី19ខែមករាឆ្នាំ2023ខាងមុខនេះឯងក្នុងនោះបើយើងនិយាយពីបាទកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបន្ទាប់ពីគាត់បានបង្ហាញខ្លួនជាលើកដំបូងបាទនៅមុខអ្នកគាំទ្ររាប់ពឺនរាប់ម៉ឺននាក់បាទរបស់ក្លឹបអាល់ណាសឺហ្នឹងគឺគាត់បាទត្រូវបានខកខានការប្រកួតចំនួន2ប្រកួតបាទក្នុងការខកខានរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបាទគឺដោយសារតែគាត់បានបោកទូរស័ព្ទបាទអ្នកគាំទ្ររបស់អេវើតនម្នាក់ហើយពេលនោះគឺគាត់បាទលេងឲ្យក្រុមបេសាយក្រហម Manchester United បន្ទាប់មកទៀតក៏មានការពិន័យចំនួន2ប្រកួតនេះឯងសម្រាប់គាត់អញ្ចឹងក៏ត្រូវបានបាទគ្រូបង្វឹករបស់ក្រុមអាល់ណាសឺបាទគឺលោកកាស៊ីគាត់បានបង្ហាញក៏ដូចជាបង្ហើបថាកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនឹងអាចបង្ហាញវត្តមាននៅក្នុងការប្រកួតមិត្តភាពជាមួយនឹងក្រុមប៉ារីសសែនជឺម៉ាន់ដូច្នេះបាទវាបានន័យថាកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនឹងអាចជួបគ្នាសារជាថ្មីបាទជាមួយនឹងកីឡាករលីអណែលមេស៊ីនៅលើវាលស្មៅបាទលែងជាការប្រកួតអែលក្លាស៊ីកូបាទហើយក៏លែងជាការប្រកួតនៅលីកតំបន់អឺរ៉ុបដែរបាទនេះគឺជាការប្រកួតមិត្តភាពបាទរវាងប្រទេសអាស៊ីនិងកីឡាក្លឹបនៅតំបន់អឺរ៉ុបបាទអញ្ចឹងបានន័យថាការប៉ះគ្នានេះគឺអាចជាការប៉ះគ្នាចុងក្រោយរវាងកីឡាករឆ្នាំទាំងពីរនៅលើពិភពលោកនេះបាទអញ្ចឹងបានន័យថាកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូហើយនិងមេស៊ីគឺសុទ្ធតែជាកីឡាករឆ្នាំបាទនិយាយពីពានបាឡុនដ័រពួកគាត់ទាំងពីរអ្នកគឺមានពានបាឡុនដ័ររហូតដល់ទៅ12ពានបាទអញ្ចឹងគឺច្រើនខ្លាំងមែនទែនបាទយើងនឹងចាំមើលការប្រកួតនេះបាទការប្រកួតនឹងត្រូវធ្វើឡើងនៅថ្ងៃទី19នៅប្រទេសអារ៉ាប៊ីសាអូឌីតតើបាទកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូអាចមាននៅក្នុងជំរឿន11នាក់ដំបូងបាទក្រុមការណោះរបស់លោកកាស៊ីដែលជាក្រុមវត្តរបស់ក្លឹបអាល់ណាសឺតទល់ជាមួយនឹងក្រុមប៉ារីសសែនជឺម៉ាន់ដែរឬក៏អត់បាទច្បាស់ណាស់សម្រាប់ក្រុមប៉ារីសសែនជឺម៉ាន់នឹងមានវត្តមានមេស៊ីបាទណេម៉ានិងអឹមបាប៉េនៅក្នុងបាទការប្រកួតនេះជាក់ជាមិនខានដើម្បីអីគឺដើម្បីបាទផ្ដល់កិត្តិយសទៅកាន់ក្លឹបអាល់ណាសឺដាក់កីឡាករឆ្នាំលេងឲ្យពេញសាច់តែម្ដងហើយមួយទៀតគោលបំណងគឺចង់ឃើញកីឡាករលីអណែលមេស៊ីប៉ះគ្នាជាមួយនឹងកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនៅលើវាលស្មៅម្ដងទៀតបន្ទាប់ពីខកខានអស់ជាយូរខែឆ្នាំមកហើយបាទអញ្ចឹងកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាណាបងប្អូនបាទចាំមើលថាតើពួកដូយើងអាចរកក្របបាល់បានជាមួយនឹងក្លឹបប៉ារីសសែនជឺម៉ាន់ដែរឬក៏អត់បាទអរគុណជម្រាបលា